ាំទ្រគុណរបស់កតោតាមដានទស្សនាតាមរយៈកម្មវិធីតុកពិភពគុណនៅថ្ងៃសៅរ៍វេលាម៉ោង 5:30 នាទីជាមួយនឹងពួកខ្ញុំបាទកីឡាករនិងកីឡាការិនីមកពីសាលាគុណប្រខណ្ឌជ័យតុកពិភពគុណតុកពិភពគុណ